ប្រវត្តិបន់ភ្ជុំបិណ្ឌពាក្យថាភ្ជុំបិណ្ឌមកពីពាក្យភ្ជុំរួមគ្នាជាមួយពាក្យបិណ្ឌដែលមានន័យថាភ្ជុំគឺជាការប្រមូលផ្ដុំឬប្រជុំបិណ្ឌមកពីភាសាបាលីដុំបាយដូច្នេះយើងអាចសម្គាល់ពាក្យនេះតាមវិធីងាយបានគឺថាការប្រជុំឬប្រមូលផ្ដុំដុំបាយការពូផ្ដុំបាយជាដុំដុំដែលយើងហៅថាបាយបិណ្ឌ បើតាមតម្រាចារតាមប្រវត្តិសាស្ត្រនៃប្រទេសកម្ពុជាយើងបានបង្ហាញថាពិធីបុណ្យភ្ជុំបិណ្ឌគឺកើតមានតាំងពីបុរាណកាលមកម្លេះប៉ុន្តែទោះត្រង់ថាកាលពីសម័យមុនគេហៅថាបុណ្យភ្ជុំទេដោយនៅក្នុងពិធីនេះគេមានបែងចែកចេញជាពីរថ្នាក់ថ្នាក់ដំបូងគឺគេចាប់ផ្ដើមធ្វើចាប់ពីថ្ងៃ១រោចរហូតដល់ថ្ងៃ១៥រោចជីវារកផុតផុតធ្វើតាមថ្ងៃជាបន្តបន្ទាប់ ចំណែកមួយថ្នាក់ទៀតគឺគេធ្វើចាប់ពីថ្ងៃទី15រោចដែលហៅថាបុណ្យភ្ជុំបិណ្ឌពិធីបុណ្យទាំងពីរថ្នាក់នេះបច្ចុប្បន្នត្រូវបានយើងបូកបញ្ចូលគ្នាហើយហៅកាត់ថាពិធីបុណ្យភ្ជុំបិណ្ឌនេះឯង